ខ្សែភាពយន្ត The Missing Picture ឬកង្វះរូបភាពដែលត្រូវបានជ្រើសរើសជាមួយខ្សែភាពយន្ត4ទៀតដើម្បីប្រកួតយករង្វាន់អូស្ការនោះគឺជាកិត្តិយសសម្រាប់ប្រទេសកម្ពុជាទាំងមូលនេះបើតាមប្រសាសន៍របស់លោករិទ្ធីបាញ់ផលិតករខ្សែភាពយន្តនេះដែលបានផ្ដល់បទសម្ភាសន៍ជាមួយទីភ្នាក់ងារព័ត៌មាន AFP ខ្សែភាពយន្តរឿងកង្វះរូបភាព The Missing Picture ត្រូវបានជ្រើសរើសកាលពីថ្ងៃសុក្រជាមួយខ្សែភាពយន្ត4ទៀតដើម្បីប្រកួតយករង្វាន់អូស្ការ For Best Foreign Language Film, the nominees are from Belgium, The Broken Circle Breakdown; from Italy, The Great Beauty; from Denmark, The Hunt; from Cambodia, The Missing Picture; and from Palestine, Omar. លោករិទ្ធីបាញ់ផលិតករខ្សែភាពយន្តនេះថ្លែងប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាខ្សែភាពយន្តនេះត្រូវបានជ្រើសរើសក្នុងនាមប្រទេសទាំងមូលហើយដែលពណ៌នាអំពីការឈឺចាប់ផ្ទាល់ខ្លួនរបស់លោកនិងរបស់ជាតិទាំងមូលនៅក្នុងរបបខ្មែរក្រហមរបស់ប៉ុលពតខ្សែភាពយន្តនេះដែលយកដីឥដ្ឋធ្វើរូបពណ៌នាអំពីសមាជិកគ្រួសាររបស់លោកដែលបាត់បង់ជីវិតក្នុងរបបខ្មែរក្រហមនោះបានជាប់ក្នុងបញ្ជីសម្រាប់ពានរង្វាន់ Academy Award កាលពីចុងខែធ្នូជាមួយខ្សែភាពយន្ត8ទៀតលោករិទ្ធីបាញ់និយាយថាខ្សែភាពយន្តនេះឆ្លុះបញ្ចាំងអំពីអំពើឃោរឃៅដែលប្រទេសកម្ពុជាឆ្លងកាត់ហើយដែលមានជនជាតិខ្មែរ1,700,000នាក់បានស្លាប់នៅក្នុងរបបខ្មែរក្រហមពីឆ្នាំ1975ដល់ឆ្នាំ1979ដឹកនាំដោយប៉ុលពតលោកបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថា It's the first time that a Cambodian film is nominated for the Oscar. នេះជាលើកទី1ហើយដែលខ្សែភាពយន្តខ្មែរបានចូលក្នុងបញ្ជីប្រកួតយករង្វាន់អូស្ការខ្ញុំពិតជាសប្បាយចិត្តណាស់តែមិនមែនសម្រាប់ខ្ញុំម្នាក់ឯងទេគឺសម្រាប់ក្រុមទាំងមូលហើយជាពិសេសប្រទេសរបស់យើងលោកដឹងហើយកាលពី35ឆ្នាំមុនក្រោមរបបខ្មែរក្រហមផលិតករនិងតារាភាពយន្តជាច្រើនបានស្លាប់ហើយយើងត្រូវប្រមូលគ្នាឡើងវិញសប្តាហ៍ថ្ងៃនេះកិច្ចការរបស់យើងត្រូវបានទទួលស្គាល់ហើយខ្ញុំគិតថាវាត្រួសត្រាយផ្លូវសម្រាប់ផលិតករភាពយន្តជំនាន់ក្រោយយើងត្រូវការពួកគេនិទានរឿងចែករំលែកនិងបញ្ចេញទស្សនៈដើម្បីឲ្យវាល្អអស្ចារ្យខ្សែភាពយន្តនេះបានរង្វាន់កំពូលក្នុងការប្រកួតដ៏សំខាន់លើកទី2នៅមហោស្រពភាពយន្តកានកាលពីខែឧសភាឆ្នាំ2013ដោយឈ្នះខ្សែភាពយន្ត18ផ្សេងទៀតនៅក្នុងការប្រកួតអង្គសកតាំងរហ្គាតដែលរៀបចំឡើងដើម្បីលើកទឹកចិត្តដល់ផលិតករភាពយន្តថ្មីៗហើយប្រកួតក្នុងមហោស្រពភាពយន្តកំពូលក្នុងពិភពលោកគណៈវិនិច្ឆ័យសរសើរការដែលខ្សែភាពយន្តឯកសារនេះធ្វើឲ្យអារម្មណ៍តានតឹងនិងឥទ្ធិពលស្ងប់ស្ងៀមរបស់វានៅមហោស្រពកានលើកទី66នាយកព័ត៌មាននៅ Hollywood និយាយថាខ្សែភាពយន្តរបស់លោករិទ្ធីបាញ់ឆ្លុះបញ្ចាំងពីឋាននរកស្រស់ៗលោករិទ្ធីបាញ់សង្ឃឹមថាការបានចូលប្រកួតយករង្វាន់អូស្ការនេះនឹងធ្វើឲ្យអ្នកមិនទាន់បានទស្សនាខ្សែភាពយន្តនេះកាន់តែចង់មើលថែមទៀត We start to screen here already. យើងបញ្ចាំងនៅទីនេះរួចហើយពី3ខែមុនឥឡូវយើងបញ្ចូលភាសាខ្មែរយើងនឹងបញ្ចាំងម្ដងទៀតដោយសាររឿងនេះបានចូលប្រកួតយករង្វាន់អូស្ការដូច្នេះប្រហែលមានមនុស្សច្រើននឹងមកមើលដើម្បីយកបានរង្វាន់អូស្ការខ្សែភាពយន្តកង្វះរូបភាព The Missing Picture ត្រូវប្រកួតឈ្នះរឿង The Hunt នៃប្រទេសដាណឺម៉ាករឿង The Great Beauty របស់អ៊ីតាលីរឿង The Broken Circle Breakdown របស់បែលហ្សិកនិងរឿង Omar របស់ប៉ាឡេស្ទីនពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOA